អ្នកចម្រៀង ជំរាបសួរបងបាទ អូនឯងច្រៀងព្រោះ បាទបង អឺព្រោះ អរ ឯណាមួយ បាទ អារម្មណ៍បងពេលហ្នឹងវាហាក់បីដូចជាវាឯកាមែន បាទបងបាទបងមានមានរឿងដូចនៅក្នុងសាច់រឿងចម្រៀងហ្នឹងបងហ៎ មានសម្ពាធផ្លូវចិត្តតែដូចជាមិនមែនជាវាមិនដឹងកំហុសអ្នកណា បាទ អានេះវាកំហុសរបស់ឯងឯងមានសល់លុយទេអត់អត់នេះបងបាញ់តាមកុងឲ្យក៏បាន បាទ បងចង់ឲ្យលុយណែចាយខ្លះ បាទបងបាទ ពេលណែជ្រឿងព្រោះ បាទមិនមកឲ្យក្រៅក៏បានដែរបងអីឲ្យក្រៅលុយក្រៅហ្មងទៅ អត់ បាទអត់ ប មាន ងមិនសូវបានដាក់កាបូបតាមជាប់ខ្លួនតែមានលុយសល់10 20ម៉ឺនទេ ខ្ញុំនៅមួយចវាយមួយជីវិតដែរមានលុយក្រៅណាមក ចឹង ចឹងបង តាមកុងបាន ចាយតែតាមកងមកណាកងដល់អត់បាត់ហើយខ្ញុំមែនបងដូចការគិតមែនបងបាញ់តាមកងអត់បាត់ហើយអញ្ចឹងចម្រៀងមិញបងអូនផ្ញើជូនបងជាពិសេសហ្មងហ៎បងណាបាទ អត់ទេណែជ្រឿងព្រោះមែនតា បាទ បត់នឹងមកស្លាប់លឺប៉ុន្តែយើងអត់បានចាប់អារម្មណ៍ទេដល់ បាទ ពេលយើងជួបអារម្មណ៍អញ្ចឹងស្ដាប់បទចម្រៀងបែបនេះគឺថាវាផ្ដោតមកវាឈឺចាប់កាន់តែខ្លាំង បាទអរគុណបងអរគុណ ចឹងអូនអរគុណច្រើនណាស់ បាទជំរាបលាបងចឹងជំរាបលាបងណាអរគុណច្រើនជូនពរបងសំណាងល្អ អរគុណបាទ ហើយបានពុនច្រើនមកណា4 10 20ហ្នឹង ហើយអត់មានលុយរាជសោះបណ្ដោយហើយឯងមកអញឯង ដែរមានរីណាចវាយបចវាយរដង សម្ដីឯងនិយាយណែនាំអប់រំអញឯងយ៉ាងមកល្អព្រោះតំណងណាតែរឿងលុយឯងមួយគឺឲ្យពិបាកពិបាកចេញមកដល់ឯងពេលអញអត់គឺអញអត់បណ្ដោយសង្ឃឹមឯងលុយរី1000 2000 10000 10000នឹងក្រៅអត់មានចុកខ្លួនទេបាក់កុងមកឡូឡូបងហ្នឹងហើយបងបងរវល់បងរវល់ មកយូរម៉ែបងថ្ងៃហ្នឹង រវល់ការងារ ហើយមុខដូចអត់សុខសប្បាយចិត្តហ្នឹងបង មានអីណា បងឯងអត់ស្រួលខ្លួនមែន អត់ទេមើលទុកទូរស័ព្ទចុះហឹមនឹកហ្នឹងមកដៅក្បាលហ่ะ ដូចស្ទិញនេះយកថ្នាំញ៉ាំមកគ្រាប់អីបង អីបានអង្គុយក្បែរខ្លួនឯងបងជា ហឹមបងឯងចេះតែបញ្ជោខ្ញុំហ៎ ខ្ញុំឯងនៅ អឺគិតថាញ៉ាំដែរប៉ុន្តែថាចាំបងឯងមកសិនចាំញ៉ាំជុំគ្នាមិនបងថៃហ្នឹងថៃទឹកភ្នែកលីងរលោងនេះបងឯងមានបញ្ហាអីមែននៅកន្លែងក្រុមហ៊ុន នឹកកូន នឹកកូនអញ្ចឹងបានថាថ្ងៃខ្លះ